កំពុងជិះម៉ូតូទៅលេងដែនជំរកសត្វព្រៃលំផាត់នៅក្នុងខេត្តរតនគិរីឥឡូវខ្ញុំមកដល់ភ្នំកូនសេបាទភ្នំកូនសេគឺចេញពីទីរួមខេត្តគឺភ្នំនេះគឺខ្ពស់ហើយមានទេសភាពស្អាតមែនទែនអ្នកទាំងអស់នេះឯងឃើញវ៉ាវបងឲ្យបងខាត់បងណាស់ឲ្យឲ្យអូនមកប្រស្នាណែអូនបែខ្នងឲ្យអើដូចជាមិនស្រួលសោះអីចេះតែខំខំណែខាត់ឡើងលើខាត់ចុះក្រោមមានខាត់ស្ដាប់មកខាត់ស្វែងអូខនឡៃនឹងហើយអេទៅបងអេទៅបងអេទៅបងកុំឈប់ឡើអេនេះកំខនឡៃងើតែបងអើយហេតុអីក៏ស្រីម្លេះបងឯងនេះឯងចាញ់តែធ្វើឲ្យរំសាយទីទាំងអស់នេះឥឡូវយើងមកដល់ក្នុងព្រៃហើយនេះកន្លែងនេះគឺមានស្ពានវ៉ាវវេទនីមែនទែនបាទគឺបណ្ដាម៉ូតូស្រាវទៅធ្លាក់ទេហើយឆ្លងកាត់ដើមឈើមកដើមម៉ូតូហើយមកដើមទៀតដើរអូ my god គឺស្រីងអស់គ្នាឥឡូវចុះក្នុងអូទៀតហើយដោយសារតែស្ពាននេះបាក់ហើយគេដាក់ឈើតូចអត់ហ៊ានជិះឆ្លងអូខេស្ពាននេះបើសិនតែខែវស្សាវិញគឺសាយម៉ូតូវេទនីមិនឯនេះអូ my god wow ឡើងថយខ້ອຍវិញម៉ូតូឡើងអត់រួចគេម៉ូតូតាមពិតម៉ូតូវាកម្លាំងខ្លាំងតែយើងអត់មានបបិសោតជាអផ្លូវអញ្ចឹងណាគេទូយ៉ាងណាក៏យើងនៅប្រឹងដើម្បីទៅដល់គោលដៅនេះគឺគាត់ដើរដាក់ធ្នាក់សត្វធ្នាក់តាក់សត្វស្លាប់នៅក្នុងព្រៃអញ្ចឹងណាហើយមិនមែនត្រឹមតែសត្វស្លាប់ទេសូម្បីតែខ្សែក៏អាចជាប់បានដែរបើដល់ទៀតគេប្រមុំថាគេចឹងប្រនីប្រដាំងតែខ្ញុំមិនមកហើយគេប្រមុំថាគេចឹងប្រនីប្រដាំងបៀបបាក់ពីជាប់ផងជាប់អីចឹងឯងគាត់ដឹកអីបាននឹងគ្រាន់ដែរទៅពេលអញ្ចឹងដួលហើយនេះគាត់ហុចខ្សែតាក់ដែរផ្សារនៅតាមផ្លូវជិះម៉ូតូមកដោយសារតែបងប្រុសម្នាក់មុននឹងគាត់ដើរតាក់យកសัตว์ព្រៃអញ្ចឹងណាហើយនឹងឯងក៏បានសានតាក់របស់គាត់មករក្សាទុកដោយសារតែកុំមកលែមខៃណាមិនចៃស្នេហ៍ទេទេWow.
นึ่งไอ้เลยตัวบางยงคือกบพงไปจบพองได้ไอ้มูอ่ะตัวมกุฎเลิกพองไอ้บางมาคือโอ้ my god คือฮอตเหมือนเต้นធ្វើដំណើរមកដល់កូដៅបោះជំរំពួកយើងក៏បានគឺដាក់ម៉ងដើម្បីយកត្រីមកធ្វើម្ហូបនៅកន្លែងបោះជំរំរបស់យើងហើយនេះគឺឆ្នាំងបាយក៏ពងតែដាំបាយចិត្តច្អិនហើយបាទអូឈ្ងុយមែនតើដូចទឹកសុបចឹងទឹកអាមកទេកំបងឆ្លិចហ្នឹងហើយមានដែរមិនអត់ទេនេះត្រីត្រីធំជាតិបាយធំជាតិសឡូធំជាតិនេះដាក់លើដីធំជាតិឥឡូវម៉ោង6អឺម៉ោង6:30នាទីហើយយើងមកកោកពីគេងពីជំរំរបស់យើងនៅកន្លែងខ្ញុំដេកយំមិញអឺហើយមានតែប៉ុណ្្នឹងវាមានតែតង់មួយហើយនឹងរឹងចងទៅនឹងគុំអាស័យហើយអានេះមកដើមឈើហ្នឹងដើមឈើអូលងាលងាដល់ក៏យំមិញហើយបងផាន់ថ្ងៃបងមកជាមួយនឹងគាត់ឈ្មោះបងផាន់គាត់អុជភ្លើងបកាត់ភ្លើងកាពីកំដៅយប់មិញហើយខ្ញុំមានណាពាក់អាវនេះហើយនឹងខោជើងវែងស្រីដេកហ្មងយប់មិញជីម៉ូតូពេញមួយថ្ងៃហើយយកខោនឹងដេកជាធំជាងខ្លួននៅតែល្ងាប៉ុណ្ណេះនៅតែល្ងាហើយសំខាន់ត្រីជប់ម៉ោងបងរៀយប់មិញបាទនៅប៉ុណ្ណឹងទេហើយនៅសល់ម៉ោងពីក៏ទុយចិត្តបងគាត់ទៅសានៅខាងក្រោមលងាមែនតើអូខេជាយុមិញសំខាន់យុមិញមេឃស្អាតនៅនេះពិសេសផ្កាយផ្កាយពីមេឃដែលគួយគុណផ្កាយព្រលឹមឡើងអត់ប៉ុនមានអីទេមានតែអំបុកដាក់អំបុកអំណាក់ពីមកមកឲ្យមួយពោះតែគេឡើងបោះម៉ងដើម្បីយកត្រីមកធ្វើម្ហូបអូខេចាំប៉ុណ្ណឹងសិនខ្ញុំបោះម៉ងត្រីដែងមើលមកខកចិត្តហើយបងជួយចាប់មិនឃើញត្រីដែងធំជាតិចឹងមានចំណាប់អារម្មណ៍មកបានតបទីតាំងត្រីដែង
សំខាន់ទឹកអូនៅខាងក្រោយមានអីកុហកទៀតនេះអូធម្មជាតិមិនដើមឈើធម្មជាតិមានពីមីគ្មានណាជីបំពោះនេះទៅជុំវិញសុទ្ធតែប្រៃសិក្សាអ្នកតាវត្តទាំងឡាយដោះពីស្កាឡោកពាត់ដោយឡោកអូ